បាទមួយនេះគឺជា Lexus LM ស៊េរីឆ្នាំ2024សមត្ថទឹកសបុតពុននៅក្នុងស្តុកជាមានមួយគ្រឿងហើយនៅក្នុងវីដេអូនេះខ្ញុំបង្ហាញពីរបៀបប្រើកៅអីម៉ាសាអញ្ចឹងសម្រាប់ប្រភេទនេះគឺប្រភេទ VIP 4កៅអីហើយមានកៅអីម៉ាសាហើយយើងអាចសេរីកៅអីបានដោយការបញ្ជាទៅលើ touch pad ទាំងពីរនេះចឹងយើងមាន2សេរីឆ្វេងនិងស្ដាំហើយសម្រាប់ touch pad មួយមួយក៏អាចសេរីទាំងខាងឆ្វេងនិងខាងស្ដាំបានដែរចឹងឥឡូវយើងចាប់ផ្ដើម OK ឥឡូវយើងបើកខាងនេះចាតែការសេរីការម៉ាសាយនេះតោះតែយើងអង្គុយនៅលើកៅអីណាមួយវាមាន sensor ចាប់បានថាយើងអង្គុយហើយបានយើងអាចសេរីម៉ាសាបានអញ្ចឹងក្នុងនេះគេមានពាក្យថា seats មួយនេះចុចលើពាក្យ seat មកហើយនៅក្នុងនេះគេមានសេរីខាងឆ្វេងក៏បានខាងស្ដាំក៏បានអញ្ចឹងខ្ញុំអង្គុយនៅខាងឆ្វេងខ្ញុំសេរីខាងឆ្វេងនេះហើយសម្រាប់បើសិនជាយើងចង់សេរីឲ្យអ្នកអង្គុយខាងស្ដាំក៏បានដែរចុច try មកគឺយើងអាចសេរីខាងស្ដាំបានអញ្ចឹងនៅខាងលើនេះគេមានពាក្យថា adjust seats សេរីកម្ពស់កៅអីទៅមុខទៅក្រោយឆ្វេងស្ដាំលើក្រោមហ្នឹងហើយការអាការកំណត់ក៏យើងអាចកំណត់បាន3អញ្ចឹង set 1 2 3ហើយមាន comfort ផាសុកភាពក្នុងនេះមានខ្យល់ត្រជាក់ជាមួយនឹងក្តៅនេះក្តៅនេះគឺបិទហើយខាងលើគឺ relaxation relaxation យើងមានច្រើនជម្រើសមាន full body យើងមាន full body stretch, simple upper body អានេះតែផ្នែកខាងលើអានេះ lower body ផ្នែកខាងក្រោមស្មាហើយជាមួយនឹងចិត្តចង្កេះនេះអញ្ចឹងឧទាហរណ៍ថាខ្ញុំចង់សេរីផ្នែកខាងខាងខាងក្រោម lower body អញ្ចឹងខ្ញុំចុចយក lower body មកហើយកម្រិតវាមាន3កម្រិតអឺវាមានច្រើនកម្រិតរហូតដល់អឺ 4 5អញ្ចឹងកម្លាំងតិចឬខ្លាំងយើងអាចសេរីបានឥឡូវខ្ញុំដាក់4ចុះOK អញ្ចឹង lower body នេះកន្លែង massage វាចាប់ផ្ដើមដំណើរការគាត់ថាពេលយើងអង្គុយបានយើងអាចដឹងបើសិនជាយើងថតអញ្ចឹងមើលអត់សូវដឹង OK អញ្ចឹងការសម្រាប់ការសេរីកៅអី massage គឺមានប៉ុណ្នេះហើយសម្រាប់បងប្អូនដែលមានចម្ងល់អាចសាកសួរបានហើយបើសិនជាបងប្អូនត្រូវការប្រភេទ LM VIP 4កៅអីអាចអញ្ជើញមកមើលផ្ទាល់បាននៅ Toyota សាខា60ម៉ែត្រ Toyota Plus យើងទទួលទិញចូលនិងដោះដូរគ្រប់ស៊េរី។